គណៈប្រតិភូមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាដឹកនាំដោយអាចដំខំសផាន់គណៈប្រតិភូសាលាភូមិន្ទរដ្ឋបាលគណៈប្រតិភូអង្គភាពប្រឆាំងអំពើពុករលួយដឹកនាំដោយអាចដំតុបសំនិងអាចដំទេសរដ្ឋមន្ត្រីអោមយិនទៀងគណៈប្រតិភូសមាគមខ្មែរកម្ពុជាក្រោមThank you.
ណៈប្រតិភូសមាគមអាត់ហុកគណៈប្រតិភូក្រសួងសុខាភិបាលដឹកនាំដោយឯកឧត្តមមុំហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលគណៈប្រតិភូក្រសួងសាធារណការនិងដឹកជញ្ជូនដឹកនាំដោយឯកឧត្តមត្រាំអ៊ីវទឹករដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនគណៈប្រតិភូអង្គការមូលនិធិសុខភាពថែទាំអ្នកជំងឺអេដដឹកនាំដោយលោកវិជ្ជបណ្ឌិតឈឹមសរ៉ាត់
គណៈប្រតិភូសមាគមខ្មែរចិនប្រចាំកម្ពុជាដឹកនាំដោយលោកអុកញ៉ាឌួងតិចគណៈប្រតិភូក្រសួងវប្បធម៌និងវិចិត្រសិល្បៈដឹកនាំដោយលោកជំទាវភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈគណៈប្រតិភូក្រសួងទេសចរដឹកនាំដោយអាចដំថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរដោយឡែកអាចដំនុតថាវុនហូធីសារ៉ូឯកអគ្គរដ្ឋទូតថៃប្រចាំនៅព្រះរាជាណាចក្រកម្ពុជាតំណាងឲ្យឯកដំប្រយុទ្ធច័ន្ទឧចានាយករដ្ឋមន្ត្រីនៃរាជាណាចក្រថៃនិងឯកដំរដ្ឋមន្ត្រីការបរទេសថៃបាននាំយកកម្រងផ្កាគោរពវិញ្ញាណខន្ធសពសម្ដេចអគ្គមហាធម្មពុទ្ធសាជាស៊ីមផងដែរThank you.
ជាបន្តបន្ទាប់មានគណៈប្រតិភូក្រសួងធម្មការនិងសាសនាដឹកនាំដោយអាចដំមិនខិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាគណៈប្រតិភូក្រុមហ៊ុន Grand Power Farm គណៈប្រតិភូក្រុមហ៊ុនខ្មែរ Holding Group ដឹកនាំដោយលោកឧញ៉ា Charles Inter ប្រធានក្រុមហ៊ុនខ្មែរ Holding Group